បាទសួស្តីពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់មួយរយៈនេះខ្ញុំខាត់បានចេញវីដេអូជាយូរមកហើយតែពេលនេះខ្ញុំទំនេរពីការងារហើយក៏ឆ្លៀតធ្វើវីដេអូបន្តទៅទៀតនេះគឺជាយន្តការពារការប៉ុនប៉ងការពារការប៉ុនប៉ងរបស់បុគ្គលផ្សេងទៀតដែលចង់យាយីធ្វើបាបមកលើយើងដោយប្រការណាមួយធម៌នេះអាចយន្តនេះអាចជួយការពារទៅដល់ពុកម៉ែបងប្អូនជាអ្នកប្រើអ្នកសាក់ឬក៏អ្នកចាហើយយន្តនេះដែរពុកម៉ែបងប្អូនឃើញហើយហើយនឹងភ្ជាប់ជាមួយនឹងអក្សរខ្មែរយើងដែលជាអក្សរមុនគាថាបាលីហ្នឹងហើយដែលមានឫទ្ធិអភិញ្ញាខ្លាំងចឹងធ្វើឲ្យការពារពុកម៉ែបងប្អូនពីអន្តរាយការប៉ុនប៉ងរបស់សត្រូវឬបច្ចាមិត្តឬក៏អ្នកប៉ុនប៉ងធ្វើបាបមកលើយើង។